សួស្តីប្រិយមិត្តបងប្អូនជាទីមេត្រីសូមមើលវីដេអូរបស់ខ្ញុំនេះណា តេនតេនសុខសប្បាយទេអ្នកទាំងអស់គ្នាឥឡូវនេះក៏ដឹកក្លែកខ្ចលហើយរងាប្រេសកាដូចជាមកឆាหาលថ្ងៃអ៊ីចឹងអញ្ចឹងថ្ងៃនេះខ្ញុំលើកយករឿងមួយដែលជាប្រភេទរឿងទុក្កតាវាមានចំណងជើងថា Monsters vs Aliens បាទរឿងនេះពិតជាល្អមែនទែនគឺនិយាយពីសង្គ្រាមរវាង Monster និង Alien អ្នកទាំងអស់គ្នាប្រាកដជាចង់ដឹងហើយមូលហេតុអ្វីបានជា Monster និង Alien នឹងវាយគ្នាអញ្ចឹងបើចង់ដឹងអ្នកទាំងអស់គ្នាត្រូវតែតាមដានវីដេអូនេះរហូតដល់ចប់ជាមួយខ្ញុំទាំងអស់គ្នាតែសូមអ្នកទាំងអស់គ្នាកុំភ្លេចចុច subscribe និងដាក់គងដឹងផងបើមិនអ៊ីចឹងទេប្រយ័ត្នហានិភ័យណាមនីក៏ ចាប់ផ្ដើមឡើងនឹងរឿងរបស់យើងក៏បង្ហាញឲ្យឃើញថាភពមួយនឹងបានផ្ទុះរួចក៏បង្ជែងดុំថ្មអវកាសដែលមានពណ៌បៃតងមួយดុំថ្មនោះហោះយ៉ាងលឿនដោយបញ្ចេញភ្លើងពណ៌បៃតងដូចគ្នាហើយហោះមករកភពផែនដីមានអ្នកតាមដានស្ថានភាពអវកាស2នាក់បានឃើញថាดុំថ្មនោះហោះសម្ដៅមកកាន់ Modesto, California ពួកគេក៏បានបញ្ជូនដំណឹងនេះទៅកាន់ថ្នាក់លើបន្តទៀតហើយឡាននេះកាត់មកដល់ទួលសេះរបស់យើងដែលមានឈ្មោះថា Susan នាងកំពុងតែเตรียมខ្លួនចិត្តដឹកឯកការអនាគតស្វាមីរបស់នាងដែលមានឈ្មោះថា Derek នឹងបាន មិនទៅប៉ារីសដែលជាក្តីស្រមៃយ៉ាងធំរបស់ស៊ូសានហើយទៅកាន់រ្បាន់ថ្មីទៀតដើម្បីសម្ដែងគោបំណងរបស់ខ្លួននឹងខ្លាចជាអ្នកនយោបាយបរមៀនតាមពិតទៅស៊ូសាននឹងពិតជាខកចិត្តមែនទែនប៉ុន្តែដើម្បីសិកក្តីស្រឡាញ់របស់នាងនាងក៏បានធ្វើជាសប្បាយចិត្តយល់ស្របនឹងការសម្ដែងចិត្តនេះបន្តមកពួកគេទាំងពីរនឹងក៏បៃផ្លូវគ្នាដើម្បីเตรียมខ្លួនស្លៀកពាក់សម្រាប់ពិធីមង្គលការរបស់ពួកគេពេលដែលស៊ូសានបានរំងល់ដាច់ចិត្តទៅនាងក៏ប្រតែខិតដំថ្មអវកាសមួយបានខោះចូលមករកកន្លែងនាងនាងក៏បានព្យាយាមរត់ប៉ុន្តែដំថ្មនោះក៏បានទ្លាក់កាន់នាងឬសូម្បីបបភ្លាមនោះពន្លឺពណ៌បៃតងនោះក៏បានរលត់ឆឹងតាមពោលដល់ចំណែកនៅក្រៅភពនោះ បានចូលទៅក្នុងខ្លួនរបស់ស៊ូសានហើយម្ដាយរបស់ស៊ូសានក៏បានមករកនាងហើយហៅនាងដើម្បីស្លៀកពាក់ចូលទៅកម្មវិធីមង្គលការរបស់នាងបាននិយាយទៅដំណុំថ្មក្រោបភົບជាក់ត្រូវគាត់ប៉ុណ្ណឹងហាក់គឺគាត់ឡើងដៅធម្មតាអត់មានបញ្ហាអ្វីនោះទេប៉ុន្តែនៅពេលដែលនាងចូលដឹកការជាមួយ direct <imit> នោះខ្លួនរបស់ស៊ូសានក៏បានបញ្ចេញពលឹសប៉ះបៃតងនេះបានសេចក្តីថាធម្មពលក្រោបភົບនោះបានបញ្ចេញសកម្មភាពរបស់វាហើយស៊ូសានក៏បានប្រែក្លាទៅជាមានធំធំមែនតើធំរហូតដល់រលំព្រះវិហាររៀបការនេះហើយប៉ុន្តែន ចាប់ខ្លួនរបស់ស៊ូសានដោយការបាញ់ថ្នាំឲ្យនាងសន្លប់បន្ទាប់ពីស៊ូសាននាងបានភ្ញាក់ឡើងវិញនាងក៏បានដឹងថាខ្លួនរបស់នាងស្ថិតនៅក្នុងបន្ទប់ដាច់មួយដ៏ធំនាងមានការតក់ស្លុតនិងភ័យខ្លាចជាខ្លាំងតែនៅពេលដែលនាងបានជិញមកខាងក្រៅនាងក៏បានជួបជាមួយនឹង monster ផ្សេងៗទៀតដែលដំបូងគេនេះគឺគាត់មានឈ្មោះថា Dr. Cockroach PhD អំពីដំបូងឡើយគាត់គឺជាអ្នកវិទ្យាសាស្ត្រដ៏ពូកែម្នាក់តែនៅសារធាតុការពិសោធន៍របស់គាត់នឹងខុសបច្ចេកទេសទៅបានដល់គាត់ខ្លះទៅជាមនុស្សប្រាកដដាននិងសត្វកណ្ដាលប្រាកដដាលម្នាក់ទៀតមានឈ្មោះថា BOB ឬមួយក៏ Bob ដែលមានទ្រង់ដូចជាចុយស្អិតជាប់គ្នាប៉ុន្តែគ្មានខួរក្បាល ទេម៉อนស្ទើមួយនេះកើតឡើងដោយសារតែការប្រតិកម្មតកតងនឹងការផលិតរសជាតិនៃចំណីអាហារម៉อนស្ទើមួយទៀតមានឈ្មោះថា Missing Link ដែលជាសត្វតាំងពីបុរេប្រវត្តិមកម្លេះមានអាយុប្រហែលជា20000ឆ្នាំមកហើយហើយមួយចុងក្រោយគេនេះមានឈ្មោះថា Insectothorax ដែលមានទំហំធំមែនទែនគឺប្រហែលជាមានកំពស់រហូតដល់100ម៉ែត្រឯណោះដែលកើតឡើងដោយសារតែប្រតិកម្មនៃក្លរីអ៊ែបន្ទាប់ពីនោះនាងក៏បានជួបនឹងលោកមេបញ្ជាការដែលគាត់មានឈ្មោះថា Mongol ដែលគាត់នឹងបានធ្វើការណែនាំមកកាន់សូសានថានាងត្រូវបានគេចាប់ឃុំឃាំងនៅកន្លែងដោះសំណាក់មួយដែលមានឈ្មោះថា Jawoman Price faculty គឺជាកម្លាំងខំខាំងដ៏មានសក្តានុពលខ្ពស់បំផុតមួយដែលបង្កឡើងសម្រាប់ខំខាំងរាល់ monster ទាំងអស់ហើយ monster ណាម្នាក់ដែលបានចូលមកទីនេះហើយគឺគ្មានដំណាក់ដំណងជាមួយនឹងអ្នកកាន់ការនោះទេបានសិកដែលថាពួកគេនឹងគ្មានថ្ងៃអាចជិញពីទីនេះបានឡើយបន្ទាប់ពីស៊ូសាននាងបានលឺបែបនេះហើយនាងមានអារម្មណ៍អាអន់ចិត្តនិងស្រវាប់សពន្ធជាខ្លាំងដោយសារតែនាងមិនអាចតោងជាមួយនឹងអនាគតស្វាមីរបស់នាងដែលមានឈ្មោះថា direct និងក្រុមគ្រួសាររបស់នាងបន្ទាប់ពីនោះនាងក៏បានត្រឡប់ចូលទៅក្នុងគុកដ៏ងងឹតរបស់នាងវិញឥឡូវនេះនាងកាត់មកលោក្រក្រភពវិញម្ដងគឺបង្ហាញឲ្យឃើញជាឱកាសដ៏ធំអស្ចារ្យ មួយដែលកម្ពុងតែអាន់ដែតស្ដូកស្ដឹងនៅក្នុងចក្រវាលដ៏ធំអស្ចារ្យនេះនៅក្នុងយានអវកាសនេះគឺគ្រប់គ្រងដោយអេលៀនមួយដែលមានឈ្មោះថា Galaxar ដែលអេលៀននេះមានលក្ខណៈចម្លែកមែនទែនមើលទៅដូចជាសัตว์មកអញ្ចឹងដែលជើងឡើងរវាមរវីករូវើរីអេកបាវិញមានទម្រង់ដូចជាផ្លែខ្នុលបើនិយាយដល់ភ្នែកវិញគឺមានចំនួន4គ្រាប់ហើយណោះអញ្ចឹងអ្នកទាំងអស់គ្នាត្រូវស្គាល់នេះគឺជាភ្នែក4សម្រាប់នេះយើងណាដែលពាក់វែនតាគុំច្រឡំថាខ្លួនឯងភ្នែក4ណាអ្នកទាំងអស់គ្នាបើចង់បានភ្នែក4គឺមាន វាមានឈ្មោះថាควอนโทเนียม Galexa ក៏បានដឹងថាควอนโทเนียมនេះគឺសัตว์នៅលើភពផែនដីយើងដូច្នេះហើយខ្លួនក៏បានបញ្ជាឲ្យរ៉ូបូតដ៏ធំអស្ចារ្យមួយហោះមកកាន់ផែនដីដើម្បីយកควอนโทเนียมរបស់ខ្លួននោះត្រឡប់មកវិញពេលដែលរ៉ូបូតនោះបានមកចុះចតនៅលើភពផែនដីយើងរួចប្រធានទេពបไดនេះរបស់អាមេរិកក៏បានចុះមកធ្វើការវិភាក្សាដើម្បីសន្តិភាពបន្តមកប្រធានទេពបไดនេះក៏បានឡើងចម្ងាយយ៉ាងខ្ពស់ឡើងដំបងហៀងលយឡើង YouTube បែបនេះបែបជ័យទៅក៏ Hot ពេលឡើងទៅដល់កម្ពុជាចម្ងាយដែលទាំងអស់ និយាយទៅគឺគាត់ចាក់បတ်កង្កែបអ្នកទាំងអស់គ្នាស្គាល់បတ်កង្កែបទេអញ្ចឹងបើអត់ស្គាល់ទេចាំញុំធ្វើឲ្យអ្នកទាំងអស់គ្នាស្ដាប់បន្តិចដេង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 អេនទេន បាននិយាយទៅបាត់នេះគឺជាបាត់ដែលខ្ញុំជួយចិត្តបំផុតមួយដែរទាំងអស់គ្នាគេពីគ្នានេះខ្ញុំចាក់លឹងអយះឌីហ្មងបាត់នោះប៉ុន្តែរូបបត់នេះក៏អាចជួយចិត្តបាត់នឹងទេបន្ទាប់ពីលឺសួរបាត់នឹងរួចខ្លួនក៏បានវិវិកំទេចអាប្រដាប់លេងផ្លេងនឹងបន្ទាប់មកវិធីនេះទៅប្រដ័យក៏បានបញ្ជាឲ្យតបរបស់គាត់នឹងធ្វើការបាញ់ប្រហារមកលើរូបបត់នោះទិហេនរបស់អាមេរិកបន្តការបាញ់យ៉ាងកំហុកមកលើរូបបត់នេះប៉ុន្តែរូបបត់នេះមាន shield សម្រាប់ការពារដូចនេះឲ្យมันអាចធ្វើឲ្យវាបាននោះទេនិយាយទៅបាញ់គឺបាញ់យក ក៏កូកតាក់ទងរោគដំណោះស្រាយដោយបំជាត់រូបបតក្រៅភូមិនេះបន្តមកអូដាំស្នេយម៉ងហ្គើនឹងក៏បានមកបញ្ចុះបញ្ចោប្រធានត្របដីថាក្រុមមอนស្ទើទាំងអស់អាចដោះស្រាយរបញ្ហានេះបានប៉ុន្តែបន្តពីពួកគេទទួលបានជោគជ័យសូមប្រធានត្របដីនឹងដោះលែងពួកគេឲ្យមានសេរីភាពប្រធានត្របដីក៏បានជើព្រមនឹងសំណើនេះបន្តមកក្រុមមอนស្ទើរបស់ស៊ូសាននឹងក៏បាននាំគ្នាជិះយន្តហោះមកធ្វើការបញ្យុទ្ធជាមួយនឹងរូបបតនេះរីអេប្រជាជននៅក្រុងទាំងមូលនឹងត្រូវបានចំលះចេញហើយរី នេះមានកាហ្វេខ្លាយពេកនេះក៏បានរត់ចូលទៅក្នុងទីក្រុងដើម្បីលាក់ខ្លួនបបត្រូវបានរបូតនោះជាន់ជាប់ជើងលីងក៏បានរត់ចូលទៅក្នុងទីក្រុងរីអេដុកទ័រខកគ្រូឈវិញបានសំឡឹងឃើញឡានដូច្នេះហើយគាត់ប្រកាសជាឆ្នៃបដិទ្ធឡាននឹងឲ្យតើជាអ្វីហើយមានតែចាំមួយទាំងអស់គ្នាទេមនុស្សយុនោះក៏បានចូលមកក្នុងទីក្រុងហើយបាន scan ខ្លួនរបស់ស៊ូសានបន្តមកក៏បានដឹងថាខ្វាត់ធារៀមនឹងគឺស្ថិតនៅក្នុងខ្លួនរបស់ស៊ូសានដូច្នេះហើយមនុស្សយុនោះបានធ្វើកាតដេញប្រហាស៊ូសានយ៉ាងកំហុកតែម្ដងស៊ូសាន ស្បែកជើងស្គីអ៊ីចឹងរីឯដុកទ័រខខគ្រូយើងវិញនឹងគាត់បានឆ្នៃប្រដត្តានឹងឲ្យទៅជាឡានដូចមីស៊ីលអ៊ីចឹងពិតជារត់លឿនមែនតើរួចហើយឡាននឹងក៏បានរត់យ៉ាងលឿនដើម្បីចាប់យកលីងបន្តមកក៏បានជួយបបចេញពីជើងរបស់រូបបតដ៏ធំនោះរួចហើយពួកគេនឹងក៏បានធ្លាក់ចូលក្នុងទឹក ប្រាវស៊ូសានគេក៏បានជួនឡាននោះឬហើយនេះក៏បានរត់មកលឺស្ពីនដែលកំពុងតែមានឡានស្ទះពេញនោះទាំងអស់ប៉ុន្តែនាងក៏បានព្យាយាមយ៉ាងខ្លាំងដើម្បីជួយមនុស្សដែលកកកុញនៅលើនោះតែរូបបូតនោះពេលដែលបានឃើញស៊ូសានក៏បន្តមកធ្វើការវាប្រហាមកលឺស៊ូសានទៀតនាងពិតជាឆ្ងល់ណាស់ថាតើឱ្យបានជារូបបូតនឹងតាមតើនាងអញ្ចឹងតាមពត៌នោះរូបបូតនឹងគឺតាមនាងដោយសារតែខ្វាន់ធនីមក្នុងខ្លួនរបស់នាងនោះឯងរូបបូតនឹងក៏បានធ្វើឱ្យបាក់ស្ពីនឱ្យមនុស្សទាំងអស់មានការផ្លូវខ្លះជា ជាងកំពុងយ៉ាងអស្ចារ្យដែលធ្វើឲ្យគ្នាៗរបស់នាងផ្សេងទៀតនឹងមានការភ្ញាក់ផ្អើលចំពោះកំពុងនេះនេះរបស់ស៊ូសានក៏ចង់ជួយនាងប៉ុន្តែពេលហក់ទៅលើロボតនោះទៅក៏បានខ្ទាតចេញបវិញបន្តមកលោកទើខខ្រួយក៏បានដឹងថាロボットនេះគឺមានប្រដាប់ការពារខ្លួនมันបង្អង់យូលោកទើខខ្រួយរបស់យើងក៏បានឡើងទៅបំផ្លាញអាសៀលការពាររបស់នោះបន្តមក insectothorax ដែលមានមៀតធំនឹងក៏បានមកជួយពួកគេផងដែរប៉ុន្តែロボットនោះក៏បានប្រើអា protective shield នឹងមកធ្វើឲ្យ insectothorax ទាំងធ្វើអ្វីมันបានតែម្ដងប៉ុន្តែបន្តពីលោកទើខខ្រួយក៏បានបំផ្លាញអាសៀលការពារនោះចូលទៅロボット ដល់ឱកាសនឹងវងវិញមួយវាន់ដំណើការមិនបានរួយក៏បានឆ្លាក់ទៅលើស្ពីនដែលបណ្ដាលឲ្យដៃនោះឆ្លាក់មកអាកោដាច់បាត់ទៅមកដល់កាឡាក់សាវិញបន្តពីដឹងថារូបរបស់ខ្លួនត្រូវបានបំផ្លាញដោយស៊ូសានខ្លួនក៏បានសម្រេចចិត្តថានឹងមកកាន់ផែនដីដើម្បីយកខ្វាន់ទូរីមរបស់ខ្លួននឹងដោយផ្ដាល់តែម្ដងទោះជាត្រូវបំផ្លាញផែនដីក៏ដោយក៏ខ្លួនត្រូវតែយកឲ្យបានដែរមកដល់ស៊ូសាននឹងគ្នាគ្នារបស់នាងវិញបន្តពីទទួលបានជោគជ័យអូដមស្នេយមងហ្គើនឹងក៏បានសម្រេចចិត្តឲ្យនាងមកជ Susan ជ្រុលដល់ជាន់លបងបន្តមកគ្នាៗរបស់នាងផ្សេងទៀតនាំគ្នាគំនិតរបស់របបផ្សេងទៀតដែលធ្វើតាមនាងដូចគ្នានាងក៏បានខាត់រួចហើយឪពុកម្ដាយរបស់នាងក៏បានចែងមកហើយស្វាកុំកូនគាត់នឹងមានការដឹកកូនមែនតើនរណាតែកូននឹងឃ្លាតតូចឆ្ងាយបន្តមកនេះក៏បានសួរឪពុកម្ដាយរបស់នាងថាតា Director ណាឪពុកម្ដាយរបស់នាងបានតបថា Director កន្លែងធ្វើការនាងក៏បានតបទៅវិញថានាងទៅរក Director ហើយអញ្ចឹងរីអេមុតភៈរបស់នាងផ្សេងទៀតនឹងអាចធ្វើពិធីជប់លៀងនឹងមុននាងចាំ OB ឬកបបយើងនឹងគាត់បានឃើញជាហួយហើយគាត់បានចាត់ទុកថាជាហួយនឹងគឺជាសងសាបាទនៅតែគឺជាស្រីស្អាតអញ្ចឹងណាហើយគាត់នឹងឈរនិយាយជាមួយជាហួយតែម្នាក់ឯងហើយលោកតាខខគ្រុញគាត់មិនដឹងធ្វើស្អីគាត់បណ្ដាឲ្យផ្ទុះនិយាយទៅពិធីជប់លៀងទាំងមួយនឹងគឺឋានរញ៉ៃរញ៉ាយតែម្ដងបន្ទាប់មកមនុស្សផ្សេងៗនេះមានការភ័យខ្លាចដូចជាខ្លាំងពួកគេនាំគ្នារត់មកខាងបុកជាងបុកឈើអីដើម្បីជិញពិធីនោះព្រោះពួកគេនឹងខ្លាចក្រមរបស់ស៊ូសានរីអីស៊ូសាននេះក ជាឈឺចាប់ដូចគេចិត្តនោះគឺ Direct និយាយថាគាត់មិនចង់បានប្រពន្ធណាដែលធ្វើឲ្យការងាររបស់គាត់នឹងមានបញ្ហានោះទេគឺបរិសុទ្ធម្នាក់នឹងពិតជាអាត្មានិយមមែនតែនរីអេស៊ូសានវិញនាងធ្លាប់បោះបង់អ வை គ្រប់យ៉ាងដើម្បីបរិសុទ្ធម្នាក់នោះតែគាត់នឹងអត់ហ៊ានធ្វើដូចនាងទេនាងមានការអោនចិត្តខ្លាំងឬហើយនាងក៏បានដើរមកតែឯងយ៉ាងកំសត់អង្គុយនៅលើដំ bool នៃកន្លែងចាក់សាំងមួយនៅទីនោះនាងក៏បានជួបមិត្តភក្តិរបស់នាងផ្សេងៗទៀតបន្តមកនាងក៏បានលើកឃើញថាគ្មានអ្វីត្រូវឈឺចាប់ ពីពូកេសំដែងសម្ណារគាបានយ៉ាងសុបាយហើយសត្វតេមានយានអវកាសមួយបានចាប់ខ្លួនរបស់ស៊ូសានឡើងទៅខាងលើ Insecto ក៏បានព្យាយាមជួយប៉ុន្តែតើបានយានអវកាសនោះបាញ់សម្លាប់ហើយស៊ូសានក៏ត្រូវបានចាប់ចូលទៅក្នុងយានអវកាសនោះទៅ Reeling ពិតជាមានការជិះចាប់មែនទេដែល Insecto បានស្លាប់ខ្លួនបានហូតទៅគ្នាជាយុំអបសាកសពរបស់ Insecto Rei Susan Wing <Sanye> ត្រូវបានគុំខ្លួនដោយ Galaxaa ហើយ Galaxaa ក៏បានរាយដាប់រឿងទាំងអស់ប្រាប់ដល់ស៊ូសានថារឿងដែលបានកើតឡើងនៅលើផែនដីទាំងអស់នេះគឺខ្លួនបង្កើតឡើងដើម្បីចង់បានควอนโทនียม របស់ស៊ូសានឯងបន្តមកស៊ូសានក៏ដឹងរបៀបនៃការប្រើប្រាស់ខ្វាន់ធូនៀមនោះនាងក៏បានចាប់ហែកត្រង់ខុំខៀងនោះបានដោយជោគជ័យបន្តមកនាងធ្វើការដេញប្រហាមកលើកាឡាក់សានាងបានដាល់រត់បុកជញ្ជាំងដែកមួយទំហំទម្លុះជញ្ជាំងដែក2-3ជញ្ជាំងដើម្បីដេញចាប់កាឡាក់សាបន្តមកនាងក៏បានដេញចេញមកដល់កន្លែងមួយទៀតដែលមានទំហំធំមែនទែននៅកន្លែងនោះរួចឲ្យកាឡាក់សាក៏បានបាញ់ឆោតឲ្យនាងចូលទៅក្នុងត្រង់មួយផ្សេងទៀតដែលត្រង់នោះគឺជាត្រង់សម្រាប់បឺជញ្ជក់ មនុស្សតូចធម្មតាវិញបន្តពីនោះឋាមពលควอนទនียมនោះក៏បានដំណើរការម៉ាស៊ីនដ៏ធំអស្ចារមួយសម្រាប់ប្រតិបត្តិការលេបត្របាក់យកផែនដីរបស់យើងទាំងមូលនេះកាឡាក់សាក៏បានមានគោបំណងក្នុងការគ្រប់គ្រងផែនដីដោយខ្លួននឹងបានបង្កើត clone នឹងជាច្រើនដែលស្រដៀងនឹងខ្លួនគាត់អ៊ីចឹងណាហើយមនុស្ស alien ទាំងអស់នោះគឺមានចំនួនច្រើនមិនធានាយោង copy paste copy paste លយ៉ាងច្រើនតែម្ដងតែម្ដងតែអ្នកគ្រូអញ្ចឹង alien ទាំងអស់នោះគឺជាតួពរបស់ galaxaa galaxaa ក៏បានប្រកាសព័ត៌មានឲ្យប្រជាជននៅពិភពលោករបស់យើងទាំងមូលនឹងបានដឹងនៅគោបំណងរបស់ខ្លួនដោយគាត់និយាយថា ខ្ញុំមកសន្តិភាពទេអ្នកទាំងអស់គ្នាប៉ុន្តែ24ម៉ោងទៀត នឹងមានមនុស្សស្នាប់ជាច្រើនហើយបើអ្នកនៅនោះខ្ញុំនឹងយកធ្វើជាអ្នកបំរើហើយធ្វើជាអ្នកទេសក op ផ្សេងផ្សេងឬមួយក៏សម្រាប់ការពិសោធន៍របស់ខ្ញុំដូច្នេះខ្ញុំមកផែនដីនេះគឺសន្តិភាពទេកុំខ្លាចខ្ញុំឯងអ្នកទាំងអស់គ្នាលុះព្រឹកឡើងនឹង Insectum មានអ្វីរួមខ្លួនរបស់វា Reeling ក៏បានដើរមកយ៉ាងសង្ហាហើយប្រាប់ពួកគេថាយើងត្រូវតែជួយស៊ូសានចេញពីទីនោះឲ្យបានបន្តមកអ្តមស្នេយម៉ងហ្គើក៏បានមកជួយពួកគេដើម្បីឲ្យពួកគេហោះចេញពីលើយន្តហោះនោះរាយន្តហោះរបស់អ្តមស្នេយម៉ងហ្គើវិញក៏ ចុះធ្លាក់មកលើ insecto ហើយនៅលើ insecto សាប់តាវាញ័រញ័រអញ្ចឹងប្រហែលជា insecto នៅអត់ស្ឡាពីអ្នកទាំងអស់គ្នាតាមប្រតោឥឡូវក្រុមរបស់លីងនឹងក៏បានឡើងមកដល់លើយានអវកាសនោះហើយបបក៏បានប្រាប់ផ្នែកលានរបស់ខ្លួនធ្វើការទรวจពិនិត្យហើយក៏បានផ្ដាល់សញ្ញាដុកទ័រខុកគ្រុយបានដើះមួយដៃផាំងហើយនិយាយថាឯងអោយសញ្ញាណាគេបើគ្នាឯងពីរညនេះឈរនៅខាងក្រៅនេះបន្តមកប៊ូគីក៏បន្តពិសកម្មរបស់ពួកគេបន្តទៀតរីអេស៊ូសានត្រូវបានកឡាក់សានឹងបញ្ជូនឲ្យមកកន្លែងខុំខាំងព្រោះនាង តែតើបើគ្នាយើងតិចយ៉ាងនេះនឹងហើយគ្នាគេឡើងមកកកកបបក៏បាននិយាយទៅវិញថាកុំបារម្ភធ្វើតាមខ្ញុំអញ្ចឹងពួកគេក៏បានចូលទៅក្នុងម៉ាស៊ីន clone នឹងហើយពេលឲ្យដូចជាក្រុមកលាក់សាផ្សេងទៀតដូច្នេះហើយនេះគឺជារបៀបបន្លំខ្លួនរបស់ពួកគេពួកគេក៏បានមកជួយស៊ូសានឲ្យលីងសម្ដែងធ្វើជាអ្នកគ្រប់គ្រងដល់នាយកថាបកគោអ្នកតូនេះឲ្យយើងភ្លៀមបន្តមកតបខ្លួនក៏បានបកគោស៊ូសានកំភ្លើងឲ្យនឹងការតសម្រាប់ចូលទៅក្នុងកន្លែងគុំខាំងក្នុងថែមទៀតផងបន្តមកក្រុមរបស់ពួកគេក៏បានជាយមរោគដំណោះស្រាយធ្វើយ៉ាងណាដើម្បីបញ្ចប់ការបន្លំក្រុមតបរបស់កលាក់សានេះដូច្នេះពួកគេត្រូវតែរកប្រភពធម្មពលនាយក ប្រកាសនេះព្រោះតែពួកគេមិនដឹងថាវានៅទីណានោះទេប៉ុន្តែងាយៗបបក៏បានផ្សាយសួរតបកលាក់សាមួយថាតើបន្តុបនេះប្រភពធមពុលនៅទីណាបន្តមកតបនោះក៏បានប្រាប់ទីតាំងនោះយ៉ាងងាយសួរតែម្ដងមិនាច់ហោទេប៉ុន្តែចាយដោះរអ្វីដុកទ័រខខ្រួយរបស់យើងក៏បានបាញ់ឲ្យតបកលាក់សានឹងស្លាប់មួយភ្លាមនោះអារបស់បបស្បតែប្រេះធ្នេរដាច់ពួកតបទាំងអស់ក៏បានហៅពួកគេថា monster បន្តមកកលាក់សាក៏បានដឹងឲ្យប្រកាសឲ្យតាមសម្រាប់ក្រុម monster ទាំងអស់បន្តមកតបរបស់កលាក់សាទាំងអស់បានធ្វើការវិប្រហាលើពួកគេប៉ុន្តែពួកគេក៏មិននៅស្ងៀមដែរលីងបានប្រើធមពុលរបស់ចាស់របស់ខ្លួនធ្វើការ ដល់ចំមុខរបស់តបកលាសាស៊ូសាណេក៏បានប្រើកំភ្លើងនោះបាញ់តែកំភ្លើងនោះវាបាញ់ទៅនាងខ្ទៀតខ្ទៀតក៏បានបុកតបកលាសានឹងដួលពេញនោះទាំងអស់រីអេដុកថខគ្រ ুই នក៏ស្រួលជាងគេពីពួកគាត់ជាកលាននឹងគាត់អាចវាក្រំផ្លោដើរបានជាងអត់មានណាអាចចាប់គាត់បានទេគាត់ក៏បានព្យាយាមឡើងទៅលើអាកន្លែងបន្ទប់ធម្មពលនោះដោយការតស៊ូនឹងព្យាយាមពួកគេក៏បានមកដល់ផ្នែកខាងក្រៅនៃបន្ទប់នោះបបក៏បានពង្រឹងខ្លួនរបស់ខ្លួននឹងហោះឡើងទៅខាងលើហើយតោងពួកគេឡើងមកជាមួយដែរ និងនេះវាអ្វកាសទាំងមួយត្រូវបានគេកំណត់ថានឹងត្រូវបំផ្លាញក្នុងរយៈពេលប្រមាណនាទីទៀតរីអេកាឡាក់សាវិញបន្តពីដឹងខ្លួនក៏បានបញ្ជាឲ្យយានអវកាសរបស់ខ្លួននឹងរៀបចំសម្រាប់ឲ្យខ្លួនរត់ឆ្ពោះមកយកវ៉ាន់ធូនីមទាំងអស់នោះចូលមកក្នុងបាល់មួយរីអេកងរបស់ស៊ូសានពួកគេក៏បានព្យាយាមរត់ជិះពីយានអវកាសដូចគ្នាហើយទ្វារធំនោះក៏កំពុងតែបិទយ៉ាងលឿនដែរពួកគេព្យាយាមជិះខ្លាំងដើម្បីរត់ជិះពីទីនោះឲ្យទាន់ប៉ុន្តែមិនតែស៊ូសានប៉ុណ្ណោះដែលត្រូវបានពួកគេ ក៏ពីເຄິ່ງតាមមិត្តភ័ក្ត monster របស់នាងបានលះបងយ៉ាងខ្លាំងស៊ូសាននាងបានគិតក្នុងចិត្តថានាងមិនចង់បានជីវិតធ្វើជាមនុស្សវិញនោះទេនាងចង់ខ្លាយទៅជា monster ដោយពួកគេដរដ ael ពេលនោះនាងក៏បានឃើញអ្វីមួយយ៉ាងហោះហន្តែរួចហើយនាងក៏បានជីករបស់នោះដើម្បីហោះចេញមកខាងក្រៅប៉ុន្តែនាងមិនមានរត់ចោលគ្នាគ្នារបស់នាងនោះទេគឺនាងបានហោះចេញមកខាងក្រៅហើយធ្វើការគំតិកកញ្ចក់មកកន្លែងរបស់កាឡាក់សាដែលត្រៀមខ្លួននឹងរត់ចេញពីយានអវកាសនេះដែរនោះពួកគេទាំងពីរក៏បានវាបត ចាស់ក៏បាននិយាយថាបើការណាយយើងកំណត់ឲ្យយានអវកាសនេះកំតិចខ្លួនឯងហើយគឺយើងមិនអាចបើកស្វីឬមិនអាចបញ្ជាអ្វីបានផ្សេងទៀតទេនិយាយរួមគឺយើងមិនអាចជួយពួកគេបានឡើយប៉ុន្តែនាងក៏បានសំណឹងឃើញខ្វាន់ធូនីមរួចនាងក៏បាននិយាយទៅវិញថាខ្ញុំអាចជួយបានបន្តមកនាងក៏បានយកកំភ្លើងនោះបាញ់ចំខ្វាន់ធូនីមនោះឲ្យធ្លាក់មកខាងក្រោមរួចហើយនាងក៏បានខ្លាចទៅជាមនុស្សដែលមានមេធំនិងកម្លាំងខ្លាំងម្ដងទៀតកាត់មកដល់លីងប៉បនិងដុកទ័រខកគ្រូចវិញពួកគេនឹងបាននិយាយលៀនគ្នានិយាយចុងក្រោយឲ្យពួកគេនេះមានការសុបាយមែនទែនដែលបានស្គាល់គ្នាភ្លាមនោះដៃយ៉ាងធំមួយក៏បានធ្ល ប៉ុន្តែសំឡងល្អស៊ូសានបានជួយពួកគេតាន់បន្តមកស៊ូសានក៏បានជួយពួកគេនឹងឲ្យចេញពីយានអវកាសនោះរួចឲ្យក៏ពួកគេនឹងធ្លាក់ចេញមកខាងក្រៅស៊ូសានក៏បានរបូតដៃចេញពីយានអវកាសនោះហើយធ្លាក់ចុះមកខាងក្រោមភ្លាមនោះសត្វតេអ៊ីនសេកតូមិនតាន់បានស្ឡាប់ទេអ្នកទាំងអស់គ្នាបានហោះជួយពួកគេបានដូចចូកជេអញ្ចឹងថាប៉ាត់អ៊ីនសេកតូងគឺជាមេអំបៅសោះរួចពួកគេក៏បានហោះចេញដោយសុខភាពរីឯកាឡាក់សារបស់យើងវិញចុចបញ្ជា ត្រណភិបចម្ពោះនាងមែនទេរីឯមនុស្សគ្រប់គ្នាវិញទៀតក៏ចាប់ផ្ដើមពេញចិត្តស្រឡាញ់នឹងក្រុម monster ផ្សេងៗដែរភ្លៀមនោះ Erik ដែលជាមនុស្សអាត្មានិយមនោះបានលេចមុខចេញមកដោយគ្នាហើយប្រាប់ស៊ូសានថាខ្លួននឹងចង់សម្ភារស៊ូសានបើបកាណាបានសម្ភារស៊ូសានទៅគាត់នឹងអាចឡើងដំណែងបានហើយពួកគេទាំងពីរនឹងអាយរៀបការជាមួយគ្នាប៉ុន្តែស៊ូសាននឹងបានបដិសេធព្រោះបដោះម្នាក់នេះពិតជាអាត្មានិយមណាស់ពេលដែលនិយាយបញ្ឈឺនាងមុននឹងបែកគ្នានាងមិនខ្វល់នោះទេនាងចង់បានជីវិតដោយសាប់ថ្ងៃព្រោះនាងសប្បាយហើយនៅជាមួយមិត្តភក្តិរបស់នាងភ្លៀមនោះ Odum Slemonger ក៏បាននាំដំណឹងមួយប្រាប់ពួកគេថាមាន trong dãy 1 compung ta thue damna to kan Paris do chnea hai ka ban toap robsa puok ke kyu to ti krong Paris dambei da srai panha ni ban toap pilu damna tha puok ke nang ban toap Paris Susan nang mean ka sabai chot chi khlang ban to mo puok ke ko ban lang chih Insecto nang hai thue damna to ti krong Paris yang sabai riei do chnea rieng jing kyu chap trum tae paneh okun che boka tousana robsa neak teang ok ni kompleit choy like share nang comment dambei totu ban video tmei tmei ban to tit chi bises kompleit choy choy subscribe phang payat hani pay